ភាគទី104ការសង្គ្រោះមនុស្សលោករបស់ព្រះពុទ្ធទាំង5អង្គមានភាពខុសៗគ្នាព្រះពុទ្ធទី1ព្រះកុសវរៈទ្រង់ត្រាស់ឡើងបែបព្រះភ័ក្រទៅទិសខាងលើបុណ្យព្រះអង្គគឺចង់សង្គ្រោះស្វាមនុស្សក្នុងផែនដីឲ្យដូរឥរិយាបថពីស្វាមនុស្សមកក្លាយជាមនុស្សពេញលេញដោយទទួលទានអាហារឆ្អិនវិញព្រះពុទ្ធទី2ព្រះកុសបៈទ្រង់ត្រាស់ឡើងបែបព្រះភ័ក្រទៅទិសខាងជើងបុណ្យព្រះអង្គគឺចង់សង្គ្រោះមនុស្សនិងស្វាមនុស្សក្នុងផែនដីឲ្យចេះប្រមូលគ្នារៀនសូត្រចំណេះដឹងតាមដែលខ្លួនចង់រៀនព្រះពុទ្ធទី3ព្រះកោនិកុមនោពោធិសត្វជាព្រះស្ត្រីរបស់ខ្មែរទ្រង់ត្រាស់ឡើងបែបព្រះភ័ក្រទៅទិសខាងលិចបុណ្យព្រះអង្គគឺចង់សង្គ្រោះមនុស្សក្នុងផែនដីឲ្យចេះគ្រប់គ្រងដឹកនាំនគរដោយអំពើកុសលធម៌ដូចនេះហើយទើបទ្រង់បង្កើតមហានគរមួយដោយព្រះហស្តទ្រង់ផ្ទាល់ដោយដាក់ឈ្មោះថាមហានគរខ្មែរដើម្បីជាគំរូដល់ពិភពលោកព្រះពុទ្ធទី4ព្រះសមណគោតមទ្រង់ត្រាស់ឡើងបែបព្រះភ័ក្រទៅទិសខាងកើតបុណ្យព្រះអង្គចង់សង្គ្រោះមនុស្សក្នុងផែនដីឲ្យយល់ថាស្ត្រីនិងបុរសមានសិទ្ធិស្មើគ្នាដូចនេះបុរសត្រូវយកធម៌តាំងចិត្តឲ្យស្ងប់ដូចនិព្វានមិនប៉ះពាល់ស្ត្រីប្រេះផ្ដាសព្រះពុទ្ធទី5ព្រះសេរាមេត្រីស្រីពោធិសត្វទ្រង់ត្រាស់ឡើងបែបព្រះភ័ក្រទៅទិសខាងត្បូងបុណ្យព្រះអង្គគឺចង់សង្គ្រោះមនុស្សក្នុងផែនដីឲ្យរស់នៅដូចឋានសួគ៌និងឋានដូចសត្វពោពេញដោយសុភមង្គលតែក៏មានមកតាមផ្ចាញ់ព្រះទាំង5ព្រះអង្គដូចគ្នាមាននោះគឺតាមបំផ្លាញគម្រោងការរបស់ព្រះទាំង5ដោយចង់កាន់កាប់ផែនដីឲ្យមនុស្សទាំងអស់ច្របូកច្របល់លែងស្គាល់ខុសត្រូវកាប់ចាក់គ្នាដណ្ដើមអំណាចគ្នាជាដើមមហានគរខ្មែរដែលជានគរដែលព្រះទាំង5ព្រះអង្គបានត្រាស់ដឹងនោះបានក្លាយទៅជាគោលដៅរបស់មារឲ្យតែមនុស្សលែងស្គាល់នគរខ្មែរជានគរព្រះពុទ្ធត្រាស់ដឹងនោះពិភពលោកនឹងក្រឡាប់ចាក់ដោយខ្លួនឯងដោយខ្លាចកូនចៅចាញ់បោកសត្រូវជាមារបំផ្លាញនគរហេតុនេះហើយព្រះពុទ្ធទី3ព្រះស្ត្រីរបស់ខ្មែរបាននិមិត្តព្រះកាយដោយបញ្ចេញសិលសាស្ត្រទុកស្នាមព្រះបាទាគ្រប់តំបន់គ្រប់រដ្ឋរបស់ខ្មែរជាផ្ទះតាំងដល់កូនចៅមើលសំបីនៅលើភ្នំដាក៏មានស្នាមព្រះបាទាប្រពុតដែរតែគួរឲ្យស្ដាយណាស់កូនចៅគេគិតតែសប្បាយក្នុងអន្តៈរបស់មៀម្នាក់ម្នាក់បែរជាគិតថាមិនដឹងជាជួយស្អីនោះទេបើមនុស្សគង់តែស្លាប់ហើយគំទៅរវីរវល់នាំតែអំពើទុកទៅវិញសូមស្ដាប់ម្ដងទៀតភាគទី104ការសង្គ្រោះមនុស្សលោករបស់ព្រះពុទ្ធទាំង5អង្គមានភាពខុសៗគ្នាព្រះពុទ្ធទី1ព្រះកុសវរៈទ្រង់ត្រាស់ឡើងបែបព្រះភ័ក្រទៅទិសខាងលើបុណ្យព្រះអង្គគឺចង់សង្គ្រោះស្វាមនុស្សក្នុងផែនដីឲ្យដូរឥរិយាបថពីស្វាមនុស្សមកក្លាយជាមនុស្សពេញលេញដោយទទួលទានអាហារឆ្អិនវិញព្រះពុទ្ធទី2ព្រះកុសបៈទ្រង់ត្រាស់ឡើងបែបព្រះភ័ក្រទៅទិសខាងជើងបុណ្យព្រះអង្គគឺចង់សង្គ្រោះមនុស្សនិងស្វាមនុស្សក្នុងផែនដីឲ្យចេះប្រមូលគ្នារៀនសូត្រចំណេះដឹងតាមដែលខ្លួនចង់រៀនព្រះពុទ្ធទី3ព្រះកោនិកុមនោពោធិសត្វជាព្រះស្ត្រីរបស់ខ្មែរទ្រង់ត្រាស់ឡើងបែបព្រះភ័ក្រទៅទិសខាងលិចបុណ្យព្រះអង្គគឺចង់សង្គ្រោះមនុស្សក្នុងផែនដីឲ្យចេះគ្រប់គ្រងដឹកនាំនគរដោយអំពើកុសលធម៌ដូចនេះហើយទើបទ្រង់បង្កើតមហានគរមួយដោយព្រះហស្តទ្រង់ផ្ទាល់ដោយដាក់ឈ្មោះថាមហានគរខ្មែរដើម្បីជាគំរូដល់ពិភពលោកព្រះពុទ្ធទី4ព្រះសមណគោតមទ្រង់ត្រាស់ឡើងបែបព្រះភ័ក្រទៅទិសខាងកើតបុណ្យព្រះអង្គចង់សង្គ្រោះមនុស្សក្នុងផែនដីឲ្យយល់ថាស្ត្រីនិងបុរសមានសិទ្ធិស្មើគ្នាដូចនេះបុរសត្រូវយកធម៌តាំងចិត្តឲ្យស្ងប់ដូចនិព្វានមិនប៉ះពាល់ស្ត្រីប្រេះផ្ដាសព្រះពុទ្ធទី5ព្រះសេរាមេត្រីស្រីពោធិសត្វទ្រង់ត្រាស់ឡើងបែបព្រះភ័ក្រទៅទិសខាងត្បូងបុណ្យព្រះអង្គគឺចង់សង្គ្រោះមនុស្សក្នុងផែនដីឲ្យរស់នៅដូចឋានសួគ៌និងឋានដូចសត្វពោពេញដោយសុភមង្គលតែក៏មានមកតាមផ្ចាញ់ព្រះទាំង5ព្រះអង្គដូចគ្នាមាននោះគឺតាមបំផ្លាញគម្រោងការរបស់ព្រះទាំង5ដោយចង់កាន់កាប់ផែនដីឲ្យមនុស្សទាំងអស់ច្របូកច្របល់លែងស្គាល់ខុសត្រូវកាប់ចាក់គ្នាដណ្ដើមអំណាចគ្នាជាដើមមហានគរខ្មែរដែលជានគរដែលព្រះទាំង5ព្រះអង្គបានត្រាស់ដឹងនោះបានក្លាយទៅជាគោលដៅរបស់មារឲ្យតែមនុស្សលែងស្គាល់នគរខ្មែរជានគរព្រះពុទ្ធត្រាស់ដឹងនោះពិភពលោកនឹងក្រឡាប់ចាក់ដោយខ្លួនឯងដោយខ្លាចកូនចៅចាញ់បោកសត្រូវជាមារបំផ្លាញនគរហេតុនេះហើយព្រះពុទ្ធទី3ព្រះស្ត្រីរបស់ខ្មែរបាននិមិត្តព្រះកាយដោយបញ្ចេញសិលសាស្ត្រទុកស្នាមព្រះបាទាគ្រប់តំបន់គ្រប់រដ្ឋរបស់ខ្មែរជាផ្ទះតាំងដល់កូនចៅមើលសំបីនៅលើភ្នំដាក៏មានស្នាមព្រះបាទាប្រពុតដែរតែគួរឲ្យស្ដាយណាស់កូនចៅគេគិតតែសប្បាយក្នុងអន្តៈរបស់មារម្នាក់ម្នាក់បែរជាគិតថាមិនដឹងជាជួយស្អីនោះទេបើមនុស្សគង់តែស្លាប់ហើយគំទៅរវីរវល់នាំតែអំពើទុកទៅវិញ